គិតគូបង្កើតកិច្ចការងារបង្កើតសេដ្ឋកិច្ចឲ្យខ្មែរគេពីព្រោះប្រទេសយើងគឺយើងទទួលបាននៅសន្ធិសញ្ញាទីក្រុងប៉ារីសហ្នឹងគឺអន្តរជាតិគេជួយដែរគេជួយយើងសពបែបយ៉ាងទាំងអស់ហើយយើងមិនបាច់ខ្វល់ទេប្រហែលមិនបាច់ចាំតែខ្ចីលុយគេអភិវឌ្ឍទេបងប្អូនយើងគ្រាន់តែគោរពអលិទ្ធិជាតៃមានការបោះឆ្នោតឲ្យត្រឹមត្រូវសេរីទៅហើយយើងពង្រឹងនៅអាកសិកម្មយើងហើយនឹងភ្ញៀវទេសចរអីធម្មតាតែប៉ុណ្្នឹងគឺប្រជាជនខ្មែរអាចរស់នៅបានស្រួលបងប្អូនពីព្រោះប្រទេសជាតិយើងប្រទេសយើងយ៉ាងហ្នឹងឯងតំបន់ខេត្តសៀមរាបស្ទើរតែទូទាំងប្រទេសយើងអាចកន្លែងណាក៏ទេសចរដែរកន្លែងណាក៏យើងធ្វើអាចទេសចរបានអាហ្នឹងគេហៅថាឧស្សាហកម្មគ្មានផ្សេងបងប្អូនពីព្រោះប្រទេសខាងអឺរ៉ុបខេត្តសាររំរេចគេចង់ទៅដើរលេងគេចង់ទៅមើលវាលស្រែគេចង់ទៅមើលភាពបុរាណប្រាសាទបុរាណគេចង់ទៅមើលព្រៃឈើគេចង់ទៅមើលសត្វសពបែបយ៉ាងណាប៉ុន្តែយើងអត់ទេអាកន្លែងណាដែលសំខាន់សម្រាប់តែត្រួតត្រងជាតិសម្រាប់ត្រួតត្រងជាតិពួកឯងនាំខ្ញុំបំផ្លាញមកមុនខ្ញុំអត់យល់ថាថវិកាយើងអត់មានប្រាក់ចំណូលលក់ចេញទៅក្រៅដើម្បីយកថវិកាប៉ុន្តែយើងជឿចិត្តទៅខ្ចីលុយគេមកអភិវឌ្ឍខ្ញុំឆ្ងល់ណាស់បងប្អូនយើងខ្ចីលុយគេមកអភិវឌ្ឍយើងជពាក់លុយគេរមដោះហើយយើងតសអគេរវិមិចបើប្រទេសយើងមានប្រាក់ចំណូលហើយសំបីតែគ្រឿងកសិកម្មគ្រឿងបរិភោគបន្លែផ្លែឈើក៏យកចូលទៅស្រុកគេដែរហើយប្រទេសយើងគឺជាប្រទេសកសិកម្មមួយទាំងមូលអត់មានបែងចែកអត់រោទីផ្សារគ្រឹះបរិញ្ញាបត្រជួយប្រវត្តិបរិញ្ញាគាត់ឲ្យចេះការដាំដុះទាំងអស់ហ្នឹងវាអត់ឃើញអញ្ចឹងវាអត់មានបង្កើតអញ្ចឹងឲ្យប្រជាជនយើងនេះបងប្អូនគឺគិតតែអភិវឌ្ឍរបស់គេហ្នឹងយើងមើលឃើញថាសំណងខ្ពស់ឃើញស្ពានទីងទួយហ្នឹងគេអួតថាគេអភិវឌ្ឍ40ឆ្នាំហើយវាមិនគួរណាអភិវឌ្ឍបានប៉ុណ្ណឹងហើយព្រៃឈើធនធានធម្មជាតិបំផ្លាញខ្ទេចខ្ទីអស់មានសល់វាគួរតែលើសហ្នឹងបានយើងជឿបំផ្លាញព្រៃឈើអស់វាគួរតែខ្មែររីចម្រើនខ្មែរយើងមានផ្ទះនៅគ្រប់គ្នាប៉ុន្តែយើងគិតមើលព្រៃឈើក៏អស់ប្រជាជនក៏ក្រប្រជាជនមួយចំនួនរាប់លានអ្នកចំណាក់ស្រុកទៅធ្វើការនៅប្រទេសថៃបងប្អូនគិតមើលតើអានឹងជាការអភិវឌ្ឍពិតប្រាកដឬជាការបំផ្លាញជាតិបាទអានេះអ្វីដែលយើងមើលឃើញគ្រប់គ្នាមិនមែនថាខ្ញុំចេះតែនិយាយទេបងប្អូនមើលឃើញគ្រប់គ្នាការអភិវឌ្ឍទាំងស្រុកខ្មែរនោះវាអត់មានរីចម្រើនណាយើងមើលតែភាពរីចម្រើនសប្បាយហឺហាតាមមួយក្តាប់តូចតែពួកមានអំណាចនឹងហើយនឹងពួកហើយជនជាតិបរទេសដែលមករស់នៅរុស្ស៊ីស្រុកខ្មែរនោះគេរុស្ស៊ីមានបានប៉ុន្តែហេតុអីជនជាតិខ្មែរយើងមិនអាចរុស្ស៊ីមានបាននៅក្នុងប្រទេសកម្ពុជាយើងបងប្អូនខ្ញុំយើងឆ្ងល់ខ្លាំងហ្នឹងហេតុអីប្រជាជនយើងចាំបាច់ចំណាក់ស្រុកទៅធ្វើការស្រុកគេបានរលុយបានមានលុយគ្រប់ដើម្បីមកញ៉ាំឲ្យបងប្អូនចាយនៅក្នុងស្រុកដើម្បីរកទិញម្ហូបអាហារមកប្រពន្ធចុះនៅក្នុងប្រទេសហ្នឹងហេតុអីយើងមិនអាចរស់នៅបានហេតុអីយើងមិនអាចរកការងារធ្វើបានខ្ញុំចាំមកខ្ញុំដឹងថាពីចំនួនមុនប្រជាជនខ្មែរយើងមានចំណាក់ស្រុកទេតើខ្មែរយើងចំនួនមុនរស់នៅរបៀបណាបើគាត់មិនចំណាក់ស្រុកផងហើយគាត់រស់ចុះឥឡូវហេតុអីបាទជារស់មិនកើតតើយើងចំណាក់ស្រុកទៅធ្វើការស្រុកគេបាទរស់កើតអានេះបើគេយើងនិយាយមកជាកត្តាគេហៅថាកត្តាមនុស្សឡើងកំណើនប្រជាប្រដ្ឋឡើងច្រើនខ្ញុំមិនយល់ថាកំណើនប្រជាជនឡើងច្រើនប្រមាណទេបងប្អូនខ្ញុំថាពាក្យកដាលគឺជនជាតិយួនវាប្រឡប់នៅនឹងហ្នឹងបាទបាទតែវិញឆេញចិត្តបើថាពឹងខ្យល់គេដកដង្ហើមដឹងហើយយើងពឹងខ្យល់គេដកដង្ហើមតាំងពីដើមហើយយើងអត់ចេះរស់ស៊ីខ្លួនឯងយើងខ្ចីចំមុខគេដកដង្ហើមលោតហើយហ៊ុនសែនអួតតាំងខ្លួនឯងថាអូគេ
ការគេអួតរឿងព្រៃជីកគេថាមានព្រៃជីកគេឈប់ពឹងដង្ហើមយួនដកហើយប៉ុន្តែឥឡូវស្រាប់ពេកកំពុងថាអួតក្តែងក្តែងបោកប្រាស់ប្រជាពលរដ្ឋថាហ៊ានប្រឆាំងជាមួយយួនមិនខ្ចីដកដង្ហើមយួនទេប៉ុន្តែយកខេត្តខ្មែរទាំង4ទៅដាក់បកគលឲ្យយួនដឹកនាំឲ្យយួនរោស៊ីចាស់ហ្នឹងនៅតែពឹងចំណុចគេដដែលនៅតែពឹងដង្ហើមគេដកដដែលបងប្អូនមើលមានតែខុសនេះចាំមើលអាប្រេជីកហ្នឹងបងប្អូនខ្ញុំជឿថាប្រេជីកហ្នឹងជីកឲ្យគឺវាគ្មានអីដឹកហើយប្រេជីកហ្នឹងយើងមិននឹងតែមានទឹកគ្រប់គ្រាន់អាចសម្លាំងអីទាំងអស់ហ្នឹងចូលមកដឹកបាននេះខ្ញុំមិនជឿទេខ្ញុំជឿមកអារឿងប្រេជីកហ្នឹងបងប្អូនដល់ស្រីមកសួស្តីណាអូខេថ្ងៃនេះនឹងបងប្អូនខ្ញុំមិនមែនជាអ្នកជំនាញខាងព្រំដែនខាងអីដឹងប្រមាណទេប៉ុន្តែយើងខ្ញុំមានវីដេអូមួយយើងចង់ស្ដាប់សម្ដីហ៊ុនសែនបកស្រាយកាលពីប្រមាណឆ្នាំមុននៅក្នុងសភារឿងបញ្ហាព្រំដែននឹងតិចបាទស្រីមុំត្រឹមត្រូវជីកបេជាប់ជាប់ហើយនឹងឲ្យបងប្អូននៅខាងស្រុកខ្មែរនឹងនៅក្នុងស្រុកបើបាក់ដឹងតើព្រៃជីកនឹងជីកដល់ណាហើយឥឡូវនឹងស្រាប់តើនៅពេលដែលគេជីកថ្ងៃដំបូងហ្នឹងវាអ៊ូអក៏ក្រឹកក្រែងណាស់គោះប៉ោតវ៉ៃស្គោមានបត់ចម្រៀងច្រៀងស្រកកើតពីនេះកើតអីគេចាក់ទុកតាតកូនហ៊ុនគេនឹងដូចកូននេះកូនស្ដាច់ទេវតាមកវិញណាយ៉ាងស្រុកខ្មែរគេធ្វើអស់ចាគឺថាណាវាសំថាធ្វើអីអស់ទេល្អឲ្យអស់ចាបងប្អូនខ្ញុំមើលទៅវាភាពអស់ចាដែលគេធ្វើហ្នឹងគឺវាគួរតែខ្មែរយើងជឿលឿនប៉ុន្តែយើងក៏ដឹងថាប្រជាជាតិយើងជីកដល់ណាឥឡូវស្រាប់តែស្ងាត់ឈឹងហើយប្រជាជនខ្មែរដែលតាមតំបន់ប្រជាដែលនៅត្រូវគេកាត់ដីកាត់ស្រែហ្នឹងនឹងសងគាត់ហើយឬនៅសងតាមគ្រប់ចំនួននៃគាត់ចង់បានឬក៏មិនសងគាត់គឺស្ងាត់ឈឹងបងប្អូនពីព្រោះរបបនេះវាគំរាមប្រជាពលរដ្ឋអត់ហ៊ានឲ្យគាត់និយាយអត់អី live Facebook គាត់មិនបានដែរឥឡូវយើងឃើញប្រជាពលរដ្ឋស្ងាត់ឈឹងធ្វើអីក៏មិនកើតធ្វើអីក៏មិនកើតបងប្អូនខ្ញុំមិនដឹងដែរបើខ្មែរសាមគ្គីទៅខ្មែរកងក៏ថាគ្រាន់តែសម្ពោធអស់ផ្ទះពលរដ្ឋមួយបាទសម្ពោធអស់ផ្ទះពលរដ្ឋមួយបងប្អូនចុះឥឡូវហ្នឹងមកដល់ពេលនេះតើគេជីកដល់ណាហើយបងប្អូនប្រជាជាតិតែចម្រូវប្រហែលខ្ញុំដូចឃើញស្ងាត់ព័ត៌មានអត់មានណាចុះផ្សាយទេអារឿងប្រជាជាតិខ្ញុំឆ្ងល់មែនទែនបាទមិនដឹងគេជីកដល់ណាហើយចម្រូវប្រហែលម៉ែត្រហើយទៅដល់ណាហើយទឹកចម្រូវប្រហែលទីអមរ៉ា nothing នៅកែបងប្អូនឥឡូវខ្ញុំមិនមែនអ្នកជំនាញព្រំដែនខ្សែផែនទីទេប៉ុន្តែយើងចង់សាកសួរហ៊ុនសែនតិចមកខ្ញុំនិយាយរឿងខ្លះខុសទៅរឿង Google ដោយរឿងអាឆែបរឿងអ៊ូងសារ៉ាត់ហ្នឹងកំពុងស្អុយឥឡូវអារឿងតែមើលផែនទីចុចឲ្យ Google មើលហ្នឹងចូលដីយួនអីចឹងបាទតែមកជីកដល់ផ្ទះខ្ញុំកាលពុតខ្ញុំអត់មានផ្ទះទេនៅស្រុកខ្មែរបាទផ្ទះខ្ញុំពីទឹកដីចំការខ្ញុំពីដូនតាមកគេយកអស់ហើយខ្ញុំលេចចង់បានចង់អីមកវិញខ្ញុំធ្វើម៉េចឲ្យតែប្រទេសខ្មែរមានសេរីភាពមានប្រជាធិបតេយ្យដោយប្រទេសថៃខ្ញុំអាចទៅរស់នៅវិញអាចមានដីទីជួយខនសំផ្ទះនៅក៏សប្បាយចិត្តដែរបងប្អូនយើងចង់បានតែប៉ុណ្្នឹងដែរបាទដីធំដីអីយើងចង់បានតែណាទៀតទេបងប្អូនវាហួសពេលហើយយើងចូលដំណាក់កាលនេះហើយបាទស៊ីវូនខ្មែរឈូលូបាទមានតែតកូលហ៊ុនដែលក្តោបក្តាប់សេដ្ឋកិច្ចសឹងតែទាំងអស់ព្រមទាំងធ្វើដើម្បីបំរើមហិច្ឆតាបរទេសយួនចិត្តច
ជាការពិតបាទជាការពិតព្រោះរបបតកូលហ៊ុនសប្តាហ៍នេះធ្វើដើម្បីតែអំណាចផ្ទាល់ខ្លួនខ្លួនឯងហើយដើម្បីការពីជួយយួនអសន្តិសុខខ្មែរតែអាហ្នឹងមិនតែជាជារឿងពិតយើងមើលឃើញសប្តាហ៍នេះអត់មានធ្វើអីដើម្បីខ្មែរហើយខ្មែរយើងសប្តាហ៍នេះគាត់រស់ទាំងវេទនាអ្នកខ្លះអ្នកក្រពិតគាត់រស់សប្បាយហុកមិនបានហុកបងប្អូនខ្ញុំនិយាយចំខ្ញុំមានមនុស្សមួយចំនួនណាដែលអេតក្នុងបណ្ដាញសង្គម Facebook នឹងមកផ្ញើសារផ្ញើឆាតមកសុំលុយសុំសុំលុយទិញបាយហូបសុំទាំងខ្លះសុំ10ដុល្លារសុំ20ដុល្លារបងប្អូនវាដល់ឋានៈហ្នឹងពេកខ្ញុំលុយសឹងសឹងមិនជឿថាក្រដល់វេទនាដល់ឋានៈហ្នឹងរហូតដល់អត់មានលុយទិញបាយញ៉ាំហើយវាហួសហេតុពេកហើយប្រទេសយើងជាប្រទេសកសិកម្មពីដើមឡើយយើងធ្លាប់ធ្វើស្រែមករដូវហ្នឹងយើងដេកហូបដេកញ៉ាំមួយឆ្នាំត្រឹមដល់រដូវធ្វើស្រែទៀតធ្វើទៀតប៉ុន្តែឥឡូវគឺលឺសូថាធ្វើស្រែមួយឆ្នាំ2-3ដងហើយប៉ុន្តែនៅតែក្រអញ្ចឹងបងប្អូនបាទវាស្នារយបាទសុស្ដីប៉ែនូនគ្មានផ្លូវទេដូចមិនស្អីគេថាគេសងគាត់គេអត់សងទេយ៉ាងមានអីអញ្ចឹងអូស្រីមុំផ្ទះខ្ញុំនៅអាមេរិកនេះបើជីកមកដល់ហ្នឹងខ្ញុំសុកចិត្តរើចេញមកដល់នគរសេកមីថាវាគ្មានលុយធ្វើនោះទេឲ្យតែមានលុយបើកប្រាក់ខែឲ្យគ្រប់គ្រាន់ឲ្យមន្ត្រីរាជការប្រចាំខែទៅកុំឲ្យតែមន្ត្រីរាជការបោះប្រចាំទៅបានហើយបាទហ្នឹងជាការពិតបងប្អូនបាទខ្ញុំបានដំណឹងថាមិនបើហ៊ុនសែនណាបងប្អូនបើសិនជាធ្វើប្រជាមន្ត្រីដើម្បីឲ្យមិនបាច់ដល់ប្រជាជននេះសំបីតែមន្ត្រីរាជការខ្លួនឯងហ្នឹងឲ្យបោះឆ្នោតក៏គ្មានអ្នកគ្រប់គ្រងទេអ្នកគ្រប់គ្រងខ្ញុំជឿថាវាមានតែត្រឹមប្រធានស្ថាប័នមួយទេដែលគ្រប់គ្រងប៉ុន្តែអ្នកធ្វើការក្រុមមកកហ្នឹងគ្នាក៏វេទនាខ្លាំងដែរប៉ុន្តែដោយសារថាគ្នាអត់ហ៊ានធ្វើអត់ហ៊ានធ្វើអីកើតពីព្រោះវាកម្រងមហិច្ឆតាតយោបាយរបស់វាគ្រប់គ្រងមនុស្សនេះខ្ញុំសរសើរវាតិចបងប្អូនខ្ញុំសរសើរថាគ្រប់គ្រងខ្មែរ7 10លានអ្នកឲ្យអត់មានណាអ៊ីនក្អបានណាខ្ញុំឆ្ងល់មែនទែនបាទខ្ញុំបើស្រុកគេវិញមិនអាចគ្រប់គ្រងបានលុត្រាតែគ្រប់គ្រងបង្ក្រាបគេបានលុត្រាបាញ់សម្លាប់មិនរើសមុខមកបានគេអត់ហ៊ានបាទត្រឹមតែប៉ុណ្ណឹងខ្ញុំថាបើនៅស្រុកគេងើបផ្អើលពេកហ្នឹងប្រឹងខ្ញុំឆ្ងល់ណាស់នយោបាយគ្រប់គ្រងគៀបសង្កត់របស់ពូវាខ្លាំងហ្មងធ្វើឲ្យខ្មែរយើងគឺរៀបស្កាត់ហ្មងគេថាកន្លែងហ្នឹងគឺល្អមែនទេខ្ញុំចង់ទៅរៀនសូត្រដែរបាទទៅរៀនសូត្រដល់គ្រប់គ្រងចឹងបានណាវាប្រកែកមែនទេខ្ញុំបានយល់ថាតកូលហ៊ុននឹងមានតបតា2-30,000អ្នកយើងថាតប2-30,000អ្នកចឹងចុះយើងថាយ៉ាងច្រើន100,000អ្នកចុះប៉ុន្តែខ្មែរ7-10,000,000អ្នកគ្រប់គ្រងជាប់វាឆ្លលមែនទេបាទស៊ីណាជម្រាបសួរទីផ្សារជលមន់បាឡេបើជាគាត់ចប់រវល់លេហ្នឹងព្រោះខ្ញុំអត់ដឹងដែរបើគាត់ឃើញគាត់នឹងចូលហើយបាទគាត់នឹងចូលហើយបាទស្រីមុំបែងខ្ញុំសុំគេស្លាប់ម៉ោង7ហើយសុំគេស្លាប់មិនខ្ញុំសុំគេអូសុំគេស្ដាប់សុំទោសខ្ញុំបានខុសគាត់សុំគេស្ដាប់បាទអញ្ជើញចាស់បាទអញ្ជើញស្ដាប់វាស្នារយថ្ងៃមុនឃើញអាទឺមួយ plate ទេនោះដាក់មួយកញ្ញោលើក្បាលបាត់ខ្មែរសាមគ្គីទឹកខ្មែរកំពុងដោយសារតែពាក្យសុំតែសុំ
យល់បងយល់ពាក្យសុំតែសុំតើយើងសួរតើបងប្អូនខ្មែរយើងអ្នកដែលក្រីក្រអ្នកអត់មានកៅថាមិនចូលក្នុងជួរមន្ត្រីរាជការអ្នកដែលរលុយមិនបានណាសួរតើគាត់បានសុខអត់សួរតើគាត់បានសុខកាអ្វីតែការបានសុខរបស់គាត់ក៏ចង់បានត្រឹមតែត្រឹមមករស់នៅហូបចុកវេទនាអញ្ចឹងទេអានឹងជាការសេចក្តីសុខរបស់គាត់ចង់បានតែប៉ុណ្្នឹងឬក៏សេចក្តីសុខរបស់គាត់ដែលឃើញប្រទេសគេមានសេរីភាពមានសិទ្ធិដើរហើរសិទ្ធិធ្វើនយោបាយសពបែបយ៉ាងបងប្អូនឬក៏សុខរៀបនឹងគាត់ចង់បានដែរគាត់ចង់បានសុខមានតែបាយញ៉ាំមួយថ្ងៃ3ពេលហើយស្អែកឡើងខំរោរោបាយរោរោអីមកហូបចុកទៀតអានឹងគេមហៅថាសុខទេបាទគេមហៅថាសុខតែប៉ុណ្្នឹងនឹងសុងឈៀនអត់ឃើញពលករក្រេធ្វើបដកម្មនៅឡើយអឺបងសុងឈៀនមិញមានអឺបងណាគាត់អឺគាត់ប្រាប់ហើយថាខាងពលករខាងក្រេកំពុងធ្វើបដកម្មដល់ពេលបងមិនអត់ឃើញអញ្ចឹងគេកំពុងធ្វើបដកម្មបាទទីអ៊ំ is all the same year ត្រូវអឺសម័យឥឡូវបងប្អូនវាមើលទៅដូចកັບពី980 8187ហ្នឹងវាខកគ្នាខំឥឡូវហ្នឹងមាន iPhone ប្រើតែប៉ុណ្្នឹងឯងបងប្អូនខ្ញុំឃើញមានទូរស័ព្ទ smartphone ប្រើយើងអាចនិយាយតាក់ទងគ្នាបានវាសេរីភាពតែប៉ុណ្្នឹងមួយទេបើតុបខ្មែរបងប្អូនបើសិនជាអត់មាន Facebook ទៀតចប់គ្មានណាដឹងទេខ្ញុំនៅក្រៅប្រទេសគ្មានដឹងទេមករស់ស្ដាប់តែវិទ្យុអស៊ីសេរីដូចកັບពី10ឆ្នាំមុនយើងអត់ជឿថាប្រទេសខ្មែរដល់ថ្នាក់ហ្នឹងណាកាលពីមុននិយាយចំមុនកាលពីមុនខ្ញុំមិនតន់ដឹងរឿងយោបាយខ្ញុំស្ដាប់តែស៊ីសេរីខ្ញុំត្រេកអរសប្បាយណាស់បងប្អូនឮសូរតែខ្មែរយើងមានរដ្ឋាភិបាលមានហ៊ុនសែនដឹកនាំមានអីបង្កើតអីសពបែបយ៉ាងហើយយើងមានទូរទស្សន៍ CTN គេចុះផ្សាយកាលពីមុនយើងសប្បាយចិត្តមែនទែនយ៉ាងថាថ្ងៃណាមួយខ្ញុំនឹងបានត្រឡប់ទៅស្រុកខ្មែរវិញដល់ពេល40ឆ្នាំក្រោយមកបងប្អូនឥឡូវវាអន់ជាជំនន់មុនទៀតបាទសុជាណាអបជាកណ្ដសច្ចធម៌បាទជិះសួរវាស្នារយហើយទើអស់ផ្លូវដើរហើយបាទខ្ញុំមិនដឹងដែរបងប្អូនមកខ្ញុំមិនដែរតាមដានណាដែរតាមដានមានខ្ញុំអត់ដែរឃើញឬគេប្លុកខ្ញុំចោលបាទខ្ញុំមិនចង់ដឹងទេមនុស្សដែលក្លិចក្លោចក្លាប់យើងអត់មើលពីភាពវេទនាប្រជាជនយើងយ៉ាងម៉េចហើយយើងមកនិយាយអញ្ចឹងវាសនោះសនោយបងប្អូនប្រទេសខ្មែរបងប្អូនថាអ្នកដែលចុះចូលគេហ្នឹងទៅស្រុកខ្មែរទៅដើរមើលខ្ញុំមិនដឹងថាវាបើកភ្នែកមិនវាអត់មើលពីវេទនាបងប្អូនឬមួយក៏វាទៅមួយខែហ្នឹងវាដើរតែកន្លែងហឺហាទៅបីដើរកន្លែងហឺហាចឹងណាក្រោយស្រុកខ្មែរបងប្អូនយើងចេញតែពីផ្ទះចេញវាថាគេមកយើងឃើញពីវេទនាបាត់ហើយបាទទៅបីកន្លែងហឺហាបណ្ណាទៅក៏វាភាកតិចណាកន្លែងហឺហាកន្លែងសុបាយស៊ីចុកអស់ប៉ុណ្្នឹងប៉ុន្តែយើងមើលពីភាពវេទនាដែលការរស់នៅរបស់ប្រជាប្រកខ្មែរយើងគាត់ចុះទៅយើងមើលដឹងមកហើយបាទវាខុសពីប្រទេសគេតែគេចុះទៅយើងមើលទៅអូវ៉ាវមើលប្រទេសគេការស្លៀកពាក់ប្រជាជនគេការហូបចុករបស់គេគឺមានរបៀបរបបការបើកបរការដើរហើរស្រុកខ្មែរបងប្អូនចេញពីវលានរហមកយើងរញ៉េរញ៉ៃមិនដឹងជាស្អីទេខ្ញុំនិយាយចំមើលឲ្យទៅរស់នៅស្រុកខ្មែរខ្ញុំមកបាក់រស់នៅដែរនៅទីក្រុងខ្ញុំរស់នៅកាដែរបាទខ្ញុំសុខចិត្តតែនៅស្រុកស្រែវិញវាល្អជាងវាស្ងាត់ស្ងៀមបាទកោសិកមាសលោកវិសាចខ្មែរយើងមកពីមានការបាក់ស្បាត
ណាមួយចំណុចធំបំផុតនោះវាប្រឈមមុខនឹងជីវភាពប្រចាំថ្ងៃខ្លួនឯងបើសិនជាមន្ត្រីរាជការណាម្នាក់ហ៊ានធ្វើសកម្មភាពណាមួយប្រឆាំងជាមួយរដ្ឋាភិបាលគឺត្រូវមានទោសហើយទៅបាត់បង់ការងារទាំងអស់ទាំងប្រាក់ខែចិញ្ចឹមគ្រួសារដូច្នោះហើយដែលបញ្ហានេះអ្នកទាំងអស់មិនអាចធ្វើបានបាទអឺអារឿងនឹងវាអញ្ចឹងហើយវាអញ្ចឹងហើយរស់នៅរបបប្រកាសគៀបសកតហើយប៉ុន្តែបើយើងខ្ញុំអានេះខ្ញុំមិននិយាយដែលថាបង្អាប់អីថាឲ្យបងប្អូនយើងនេះបើសិនតែខ្ញុំរស់នៅស្រុកហ្នឹងប្រហែលជាអញ្ចឹងដូចគ្នាគឺតាមគេតាមឯងមកពីយើងអត់ស្រុកគ្នាយើងអត់ហ៊ានអត់ហ៊ានតវ៉ាយើងសិទ្ធិសេរីភាពហើយមួយទៀតខ្មែរយើងបើសិនអ្នកណាងើបតវ៉ាអត់មានអ្នកណាជួយទេអ្នកណាវាយអ្នកណាអលិសចាប់អ្នកណាដាក់ខ្នោះអ្នកជិះម៉ូតូជិះជីទៅអ្នកបើអ្នកដែលមើលឃើញស្រុកគេទាញកាមេរ៉ាថតអីចឹងបងប្អូនអាកន្លែងហ្នឹងហើយវាអត់មានភាពសាមគ្គីគ្នាបើស្រុកគេបងប្អូនបើឃើញបលិសធ្វើបាបប្រជាពលរដ្ឋឬក៏ចាប់ចោលអីសកត់អីធ្វើបាបបាយដំចំធាក់អញ្ចឹងប្រជាជនគេស្រែកគេតវ៉ាថាអត់បលិសគេធ្វើចឹងមិនត្រូវទេមិនត្រូវធ្វើចឹងទេគេរោមអ៊ូប្រឡាយអារុនឹងគេមិនអាចធ្វើបានតែប៉ុន្តែខ្មែរយើងគឺយកតែរួយខ្លួនអាណាវាយអាណាវាយទៅអាចទៅសិនណាអាចទៅសិនដែរអាកន្លែងនឹងមួយបងប្អូនយើងអត់មានការឈឺឆ្អាលឈឺចាប់ចំនួនគ្នាដូចទីហោថាយើងខ្ញុំនៅស្រុកនេះខ្ញុំមកដល់អាមេរិកត្បូងយើងទៅរៀនយើងដើរតាណាអីយើងឆ្លោះគ្នាជាមួយជនជាតិស្បែកសស្បែកខ្មៅហ្នឹងឃើញគេធ្វើបាបខ្មែរប្រួតគ្នាវាយកូនខ្មែរដូចគ្នាយើងនាំគ្នាទៅជួយគ្នាទៅជួយគ្នាគឺស្រុកគ្នាអញ្ចឹងបានធ្វើឲ្យពួកស្បែកសវាវាស្បែកខ្មៅវាខ្លាចជនជាតិខ្មែរយើងតាំងពីលោកដល់ឥឡូវអញ្ចឹងបានថាអ្នកមកក្រោយស្រួលហ่ะបងប្អូនជាពិសេសពួករដ្ឋចៅសន្តិភាពមកដល់ស្រួលហ่ะគឺមានអ្វីៗទាំងអស់មានគេជួយមានស្រីទំនុកតម្រង់ទៅណាមិនបាក់ដូចកាលពីជំនាន់ពួកខ្ញុំមកពី8ជាបងប្អូនអូយវេទនាណាយើងសង្ឃឹមថាសង្ឃឹមថាបបាក់ដូចវាមិនវេទនាអត់មហូបអាហារញ៉ាំទេព្រោះវេទនាអាការសន្តានាទៅក្រៅការធ្វើដំណើរយើងអត់ចេះភាសាហើយទៅពួកជនជាតិស្បែកសនេះមើលងាយយើងចេះចុះទៀតគឺពិបាកមែនទេបងប្អូននិយាយចំលោកត្រាតែយើងហ៊ានតស៊ូយើងហ៊ានតតាំងអញ្ចឹងបានយើងមានសិទ្ធិសេរីភាពបានពួកគេគោរពយើងថាកំប៉ះពាល់ពួកជនជាតិហ្នឹងមិនបានទេវាស៊ូវាតវ៉ាវាជួយគ្នាអញ្ចឹងបាទបងប្អូនឡើយដល់ពេលសម័យនេះវាមានការគោរពគ្នាទាំងមីទាំងមកស្មារតីគ្នាបាទពីចំណុចមុនគឺវាពិបាកម្យ៉ាងដែរប៉ុន្តែមិនពិបាកដោយថាអត់បាយអត់អីគេមកជាប៉ុន្តែវាមិនអាចទៅមកធ្វើអីហួសហេតុប្រមាណទេពីព្រោះច្បាប់គេទោះយ៉ាងណាដោយក៏វានៅការពារយើងដែរបាទវាគ្រាន់តែជីវិតកាក្មេងៗជំនាន់ហ្នឹងទៅរៀនគឺក្មេងៗនឹងស្រាប់ហើយក្មេងស្រុកនេះគេឲ្យតម្លៃគេលើកកម្ពស់គេមិនធ្វើបាបហើយបើសិនក្មេងៗឆ្លោះគ្នាវាគេអត់មានអាចធ្វើទប់ស្កាត់ណាបានបាទស្រុកមួយនេះអាត្មានិយមណាស់បាទវាជ័យចិត្តបាទគាត់និយាយត្រូវស្រុកមួយនោះអាត្មានិយមមែនឡាស្រីសក់អណាក្បាលហ្នឹងត្រូវហើយសក់អណាក្បាលហ្នឹងស្រុកខ្មែរយើងអត់អញ្ចឹងខ្ញុំជឿថានេះជាគេហៅថាមនោគមវិជ្ជានេះគេហៅថាវប្បធម៌របស់ពួកអកកើតហ្នឹងវាធ្វើឲ្យខ្មែរយើង
លេងទុកចិត្តគ្នាឈប់ជួយគ្នាទាំងអស់អត់ខ្វល់វាណាណាឥឡូវខ្មែរយើងខ្ញុំតាំងតែខ្មែរយើងពីចំនួនមុនមិនអញ្ចឹងទេបងប្អូនគឺយើងដើរណាយើងសួររាក់ទាក់គ្នាហូបបាយឲ្យនៅសួរញ៉ាំបាយអីសពបែបហ្នឹងប៉ុន្តែឥឡូវខ្ញុំជឿថាខ្មែរស្រុកខ្មែរដើរកាត់គេមិនដែរហើយយើងញ៉ាំបាយយ៉ាងមិនទៀតទេពីព្រោះប្រពៃណីទៅនៅរំលោះខ្មែរយើងពីដើមយើងដើរកាត់ទាក់គេគេពុះញ៉ាំបាយគេអូគេជិះសួរគេហៅញ៉ាំបាយហ្នឹងគេពីគួរសមមកគេប៉ុន្តែខ្លះកុំចូលញ៉ាំមែនទេយកគេខឹងទៅរោគបាយហូបតិចផងបាទនគរសេចមានចំណុចលោកវិស័យលើកមកបកស្រាយត្រង់ចំណុចនេះគឺពិតជាត្រូវហើយគ្មានអ្នកណាហ៊ានជួយគ្នាឯងដូចយួនទេបើយួនវិញវាឃើញហេតុការណ៍ចំពោះពួកវាវាជួយគ្នាណាស់បាទហ្នឹងអាកន្លែងហ្នឹងហេតុអីប្រជាជនខ្មែរយើងមិនរៀនតាមយួនខ្លះមែនណាយើងរស់នៅជាមួយយួនហើយយូរហើយយើងគួរតែជួយគ្នាបាទយើងគួរតែរៀនតាមវាវាធ្វើយ៉ាងបានហេតុអីយើងធ្វើបានបាទអូអ្នកមីសិក្ខាព្រំជារិសុសបាទខ្មែរយើងមួយចំនួនអាត្មានិយមណាស់ទៅប្រកលហ៊ុនវាបានដៃបាទជាការពិតបានដៃព្រោះមួយទៀតខ្មែរយើងគឺឥឡូវហ្នឹងវាចូលចិត្តតែនឹងរលកអេបអបដែលចង់បានប្រយោជន៍តខ្លួនណាអាកន្លែងហ្នឹងមួយគឺចង់បានប្រយោជន៍តខ្លួនចង់បានលៀបសការៈបើយើងអែបអបប្រកលហ៊ុននោះអូគេខ្លាចគ្រប់គ្នាគេដើរសិលគោរពសិលឯកឧត្តមសិលឯអារឹងហ្នឹងមួយធ្វើឲ្យខ្មែរយើងវាជីកជន់គ្នាវាបែកចែកវណ្ណៈទាំងអស់ហ្នឹងវាស្នារយការពិតខ្ញុំដឹងបើសិនជារឿងនឹងខ្ញុំធ្វើអញ្ចឹងណាវាធ្វើឲ្យបញ្ហារវល់ធ្វើបញ្ហារវល់ពីព្រោះគេធ្វើរឿងដើម្បីបំបែកអារម្មណ៍របស់យើងដើម្បីកុំឲ្យយើងគិតគូរតែរឿងវាយប្រហាររឿងមេដឹកនាំរឿងស្រុកខ្មែរគេធ្វើឲ្យយើងមានចំនួនទៅឲ្យវល់អញ្ចឹងទៅឲ្យគេបានបញ្យូឡើងគេមានតសើគេបំបែកយើងបានអ្វីខ្ញុំដឹងតែបងប្អូនជឿមិនមែនទៅខ្លាចវាតតាំងស្អីពួកចឹងចឹងទេប៉ុន្តែវាអត់បានប្រយោជន៍បងប្អូនយើងគេហៅថាដូចធ្វើ script ចឹងបងប្អូនធ្វើ script យើងមិនមែនចាប់កូនចោលទេចាប់មេចោលមកថាគឺតាហ៊ានគេថាយើងចាប់តាមេមួយបានគឺកូនចោះចូលឯងហ្នឹងបាទវាអត់ដូចតែយើងអ្នកវិជាតបតៃបងប្អូនអ្នកវិជាតបតៃមេមួយបាត់អ្នកបន្តប្រឡើងបាទអ្នកបន្តប្រឡើងប៉ុន្តែពួកផ្ដាច់ការពួកគុំនេះគាត់តែស្ដាប់ពជាមេដល់ពេលអត់មានមេទៅវាអត់មានសិទ្ធិពជាអីដូចស្រុកខ្មែរសប្ដាហ៍ថ្ងៃហ្នឹងការដឹងនាំនៅក្នុងប្រទេសកម្ពុជាយើងហ្នឹងគឺស្ដាប់តែហ៊ុនសែនមួយទេបងប្អូនបើពេលណាហ៊ុនសែនងក់បាត់ទៅមិនដឹងណាពជាណាឬអត់ស្ដាប់ដឹងណាធ្វើអីកើតទេពីព្រោះមន្ត្រីស្រុកខ្មែរហ្នឹងវាទម្លាប់ថាអត់ចេះធ្វើអីខ្លួនឯងវាទៅឲ្យគេប្រាប់បានធ្វើកើតវាខុសគ្នាពីមន្ត្រីរបស់គេទៅបិញអត់មេដឹកនាំអត់ណាក៏គេដឹកនាំកើតឯគេដឹកនាំតាមច្បាប់រដ្ឋធម្មនុញ្ញមកគេគេដឹកនាំតាមបញ្ជាផ្ទៃក្នុងមកគេហើយក្នុងស្ថាប័នមួយមួយគេមានច្បាប់គេឬខ្លួនអញ្ចឹងបាទបើសិនតែអត់មានមេអ្នកបន្តធ្វើហ្នឹងអញ្ចឹងបើតែពួកគុំនេះគឺអ្នកណាអត់ហ៊ានមានសម្រេចអីណាសម្រេចចេញពីលើមនុស្សម្នាក់បើមនុស្សម្នាក់ហ្នឹងមិនជាអត់ហ៊ានធ្វើទេធ្វើខ្លាចខុសព្រោះខុសមើលមកចាប់ដាក់គុកមើលមកគេចោទថាបបឆាងទៀតកណ្ដាលវេទនីទៀតបងប្អូនបាទពីព្រោះឥឡូវក្នុងរបបភ្នំពេញហ្នឹងខ្ញុំដឹងថាគេអ្នកណាមិនស្ដាប់ប្រកបគេចោទថាបបឆាងខ្លាចតែគេជាប់ចោទថាបបឆាងគេដកចេញបាទគេដកចេញឬក៏ជួការងារសម្រាប់យ៉ាងហ្នឹងបាទ
តែឃើញការនោះវេទនាណាស់បងមកដល់កាណាដាមិនមានខ្មែរតតសោះបាទបងឡាវិសែមដូចគ្នាខ្ញុំមកពីជនរត់ដឹកមកអត់សមមានខ្មែរដែរគឺពិបាកមែនទែនយើងជាសាក៏មិនចេះស្ដាប់គ្នាមិនបានស្អីស្អីចេះរមុកក្បាលចេះយេះយេះនឹងវាស្នារយហ៊ុនសែនងាប់ជប់រៀងពេលថ្ងៃណាបងប្អូនឥឡូវខ្ញុំដកវីដេអូរបស់ខ្ញុំបងប្អូនយើងប្រកប្រែច្រើនពេកនិយាយរឿងចាស់បន្តិចអូខេទេណាប៉ុណ្ណាដាក់ទូចជាងខ្ញុំបន្តិចបងប្អូនហើយឥឡូវជិះស្តាប់បងប្អូននេះបើកមើល Facebook របស់ Confront អូបងសាសសម្លេងលឺទេខ្ញុំសែថាមិនបើកមើល Facebook របស់ Confront បាទនគរសេចក្ដីមានប្រទេសយើងនៅពេលអស់ពីហ៊ុនសែនប្រកាសជាមានការជ្រួតច្បល់មិនខានពិសេសគឺយួនប្រកាសជាមានអ្នកវិច្ឆិកវិច្ឆិករត់ទៅយួនវិញខ្លះជាមិនខានបាទខ្ញុំសង្ឃឹមអញ្ចឹងចុះបាទដែលគេបានធ្វើការទុំមតិឬការទុំមតិតើយើងចាប់ខ្លួនមនុស្សរយៈពេលកន្លងទៅជាការរំលោភច្បាប់នៅសិទ្ធិឬមិនរំលោភច្បាប់នៅសិទ្ធិអត្រាវាបានចេញមកដល់ម៉ោងនេះដែលគេត្រូវ7ថ្ងៃឥឡូវនៅសល់តែ3ម៉ោងទៀតទេជាប់ហើយអត្រាឆ្លើយថារំលោភច្បាប់នៅសិទ្ធិគឺមាន 22% អ្នកដែលឆ្លើយថាមិនរំលោភច្បាប់នៅសិទ្ធិមានដល់ 78%យ៉ាងសង្គមថាខនហ្វ្រេនសង្គមថាខនហ្វ្រេនសង្គមថាវិជុសាយសម្លេងនិយាយភាសាខ្មែរនិងសារព័ត៌មានបរទេសនេះយកទៅផ្សាយអាការស្ទុំមតិនេះផងនេះមិនមែនជាផ្ទៃរបស់រដ្ឋាភិបាលឬរបស់អ្នកគ្រប់គ្រងរដ្ឋាភិបាលគឺជាផ្ទៃនៃអង្គការក្រៅរដ្ឋាភិបាលមួយដែលជានិច្ចការប្រឆាំងជាមួយរដ្ឋាភិបាលចឹងនៅសល់3ម៉ោងទៀតទេអឺបងប្អូនក៏ប៉ុន្តែវីដេអូនេះអឺវីដេអូចាស់មុនទេបាទគឺពេលខ្ញុំឃើញហ្នឹងខ្ញុំយកមកចង់ស្ដាប់តាសាថ្មីខ្ញុំចង់ស្ដាប់ហ៊ុនសែននិយាយរឿងព្រំដែនហ្នឹងហើយអ្វីដែលហ៊ុនសែនសប្បាយចិត្តហ្នឹងដល់គេថាសើថាការរំលោភសិទ្ធិហ្នឹងវាមិនមានអឺភាគរយវាមានច្រើនណាគាត់អួតថាការពុតបងប្អូនគាត់ដូចជាអានេះខ្ញុំមិនដឹងជាចង់បកស្រាយប្រាប់គាត់ថាម៉េចដូចជាមនុស្សនោះការពុតរឿងរំលោភសិទ្ធិមនុស្សគេគិតជាភាគរយនោះមិនមែនការគេគ្រប់គ្រងនឹងជារឿងល្អទេអារឿងការរំលោភសិទ្ធិមនុស្សនឹងបើយើងកាត់បន្ថយអស់គឺអាហ្នឹងបានវាល្អទោះបីយើងមានរំលោភសិទ្ធិមនុស្សតិចតួចក៏ដោយក៏នៅតែរំលោភសិទ្ធិមនុស្សដែរអាហ្នឹងគេត្រូវកម្ចាត់អត់មែនអាហ្នឹងអាទង្វើអាក្រក់ហ្នឹងគេធ្វើយ៉ាងម៉េចឲ្យវានៅទៀបឲ្យនៅទៀបកាន់តែទៀបកាន់តែល្អប៉ុន្តែអានេះបើគេទៅសើថាការ
អស្ថិតិការគ្រប់គ្រងការរំលោភសិទ្ធិមនុស្សការមិនថារំលោភសិទ្ធិមនុស្សនឹងច្រើនជាងហ៊ុនសែនទៅសบายចិត្តទៅវិញបងប្អូនឲ្យគេចុះផ្សាយអត់នឹងខ្ញុំអត់យល់មែនទេបងប្អូនបើថារឿងដែលល្អគេគ្រប់គ្រងយើងច្រើនណាយើងក៏សบายចិត្តបើអានេះហើយយើងកំចាត់គេយើងធ្វើបាបគេរំលោភសិទ្ធិមនុស្សដល់ពេលភាគរយដែលគេគ្រប់គ្រងវាតិចទៅជាសบายចិត្តវិញបងប្អូនអានេះខ្ញុំអត់យល់ដែរទាំងវើហ៊ុនសែនធ្វើនឹងយ៉ាងម៉េចបាទចរិតក្នុងការនិយាយរបស់ហ៊ុនសែនបាយបិណ្ឌបាយបាទនិយាយអ្វីក៏មិនបានអនុវត្តតាមសម្ដីនិយាយទាំងអស់ត្រង់ចំណុចខ្លះបាទ Yeah, he lost his reputation. So does ដាច់ហ៊ុនសែនក៏ធ្លាប់ថាមិនយកអធិបតេយ្យភាពមកដូរជំនួយចុះហេតុអ្វីក៏អធិបតេយ្យភាពដូរជាអភិវឌ្ឍរួមគ្នាទៅវិញអានឹងដូចជាខមមិនរបស់រកសេចមានហ៊ុនសែននិយាយបាយបិណ្ឌបាយបាទចឹងនៅពេលណាដែលប៉ះពាល់ដល់អំណាចរបស់គាត់គាត់និយាយចឹងឯងដូចជាខាងអន្តរជាតិគេរឿង EBA ហ្នឹងគេថាគេមិនយកអធិបតេយ្យភាពទៅដូរនឹងជំនួយទេអាហ្នឹងពេលព្រោះបើសិនជាបើកឲ្យមានលំហប្រជាធិបតេយ្យវិញគេឲ្យ EBA មកវិញបើបានបើយើងបើកលំហប្រជាធិបតេយ្យមានការបោះឆ្នោតត្រឹមត្រូវមានការតាមដានគឺហ៊ុនសែននឹងបាត់បង់ប្រជាប្រិយភាពនឹងបាត់បង់អំណាចមានការបោះឆ្នោតត្រឹមត្រូវលហើយអាហ្នឹងហើយវាប៉ះពាល់ដល់អំណាចទៅកហ៊ុនបានជាហ៊ុនសែននេះជាមិនដូរទេប៉ុន្តែពេលនេះពេលដែលយកខេត្តទាំង4នឹងតដាក់រោស៊ីរួមជាមួយយួនហ្នឹងគឺហ៊ុនសែនមិនខ្វល់ពីរឿងបាត់បង់អធិបតេយ្យភាពទេសំខាន់គឺយួនការពារអំណាចបើសិនជាអន្តរជាតិនឹងនិយាយថាការពារអំណាចហ៊ុនសែនណាហ៊ុនសែនមិនខ្វល់ហ៊ុនសែនទាំងវល់លូនក្រាបដាក់គេក៏ដោយឲ្យគេឲ្យ EBA មកវិញព្រោះគេការពារអំណាចប៉ុន្តែនេះគឺមកពីខាងអន្តរជាតិគេអត់មានគ្រប់គ្រងការពារអំណាចឲ្យទេគេការពារលទ្ធិប្រជាធិបតេយ្យគេការពារប្រជាជនគេការពារឲ្យគ្រប់សិទ្ធិមនុស្សអាហ្នឹងបើសិនជាស្រុកខ្មែរបើសិនជាមានឲ្យការគ្រប់សិទ្ធិមនុស្សត្រឹមត្រូវមានការបោះឆ្នោតត្រឹមត្រូវលំហប្រជាធិបតេយ្យគឺហ៊ុនសែននឹងវាអស់អំណាចវាអត់មានណាបោះឆ្នោតទេបងប្អូនបើសិនជាបោះឆ្នោតត្រឹមត្រូវដល់ឥឡូវហ្នឹងបងប្អូនណាហ៊ុនសែនខ្ញុំជឿថាគណៈប្រជាជននឹងរត់ដល់10កៅអីបានផងជឿថាពីព្រោះមន្ត្រីរាជការក្នុងជួររដ្ឋាភិបាលខ្ញុំដឹងហើយគឺគ្មានអ្នកគ្រប់គ្រងហ៊ុនសែនទេវាគ្រប់គ្រងតែពួកអាស្ថាប័នបានលុយធំធំប្រមាណភាគរយហ្នឹងបាទអលីតាប់តទៀតលោកគាត់ចិត្ត8%គេថាមិនរំលោភច្បាប់ទេរំលោភច្បាប់នឹងសិទ្ធិទេមានតែ20%22%តែប៉ុណ្ណោះអញ្ចឹងទេណាយនិយាយទៅតែទៀតរឿងនេះសាក់ខ្មែរទៅមួយសុស្ដីច្បាស់លាស់នៅក្នុងផ្លូវច្បាប់កិច្ចប្រព្រឹត្តរវាងរដ្ឋាភិបាលរដ្ឋាភិបាលនិងរដ្ឋាភិបាលតែចាបានពីសភានឹងព្រះមហាក្សត្រឡាយព្រះអលេខាទៅលើការព្រាបព្រំដែនដ៏ជាក់លាក់នេះមិនបានឲ្យហ៊ានប្រើថាអាការបោះដូរដីទ្រីគឺជាអពុយគាត់ទៀតនេះកន្លែងនេះបងប្អូនវាសំខាន់តើយើងដែលមានប្រទេសណាដែលបោះកូនព្រំដែនដោះដូរដីគ្នាបងប្អូនវាអត់មាននៅពេលដែលយើងបោះកូនព្រំដែនយើងកាត់ដីដោះដូររយគេអាហ្នឹងវាទៅធ្វើបុតជាតិហើយយើងអត់យកតាមកូនព្រំដែនចាស់មក
មកចុះហត្ថលេខាជាមួយគ្នានៅពេលដែលយើងចុះហត្ថលេខាជាមួយយួនគឺហ៊ុនសែនជារដ្ឋាភិបាលខុសច្បាប់ដែលអន្តរជាតិមិនទទួលស្គាល់ជាមួយយួនគឺហ៊ុនសែននៅវិក្រមអំណាចយួនដែលហ្នឹងហើយបានគេហៅថាវាខុសច្បាប់អត់ដោះដូរដីយើងដឹងហើយសភាទាំងអស់ហ្នឹងគឺនៅក្រោមការបញ្ជារបស់ហ៊ុនសែនហើយព្រះមហាក្សត្រហ្នឹងក៏នៅខាងហ៊ុនសែនណាគឺចឹងកន្លែងហ្នឹងហើយវាថាខុសច្បាប់គឺវាព្រោះវាអត់មានប្រជាធិបតេយ្យវាអត់មានការស្រុះស្រួលគ្នាជាមួយខ្មែរអ្នកប្រជាធិបតេយ្យដែលចូលរួមជាមួយបើសិនជាការបោះបង្គោលព្រំដែនការចរចាហ្នឹងមានបកប្រឆាំងចូលជាមួយជជែកគ្នាគេចូលស្របដែរគ្មានអណាចក្រក្បត់ជាតិទេបាទពីព្រោះបកប្រឆាំងនឹងជួយមើលដែរនឹងជួយមើលដែរប៉ុន្តែយើងសុនសែសុកចិត្តច្រានចោលអ្នកបកប្រឆាំងអត់ឲ្យចូលរួមជាមួយហើយសុំក្លុំតែគ្នាឯងសំឡុតស្ដាច់សំឡុតព្រះមហាក្សត្រនៅណាមិនដឹងថាចំនួននឹងហ៊ុនសែនសំឡុតស្ដាច់អត់ទៅបើមិនសាញទេអត់ដូររដ្ឋាភិបាលទៅជាសាធារណរដ្ឋអាក្លែងហ្នឹងហើយគឺហ៊ុនសែនសំឡុតសំឡុតស្ដាច់ឲ្យគេសញ្ញារបស់បងទៅអាហ្នឹងហើយដែលរឿងបញ្ហាវាក្បត់ជាតិអាក្លែងហ្នឹងហើយមកនិយាយមូលបង្កាច់ម្នាក់ឯងអត់ឲ្យគេសួរអត់ឲ្យគេស្អីចេះតែនិយាយបានតាមការអំពើចិត្តហើយសភាប្រសិទ្ធិហ្នឹងយើងដឹងហើយប្រសិទ្ធិហើយសភានៅស្រុកខ្មែរគឺជាអាយ៉ងរបស់ហ៊ុនសែនប្រើហ្នឹងចង់បានអីហ៊ុនសែនចង់បានអីមើលថាកែច្បាប់រដ្ឋធម្មនុញ្ញវិញហ៊ុនសែនដេកយសពព្រឹកឡើងថាកែច្បាប់ពួកសភាកែច្បាប់ឲ្យព្រមតែមួយថ្ងៃអត់យូរទេមិនមែនតែការកែច្បាប់ព្រោះគេត្រូវការជជែកដល់ដេកដល់គ្នារកចិត្តមួយឆ្នាំតរំតែគេស្រស់ស្រួលគ្នាបង្កើតជាច្បាប់ហ្នឹងឲ្យមានធរមាន President ចុះហត្ថលេខាទទួលស្គាល់ឲ្យច្បាប់ហ្នឹងគេមានការជជែកដេញដោលគ្នារវាងបកប្រចាំងទីប៉ុន្តែនៅការរបស់ហ៊ុនសែននេះដែលមានការជជែកគ្នាពីកាហ៊ុនសែនដឹកឃើញធ្វើអីធ្វើហ្នឹងអាហ្នឹងហើយវាទៅធ្វើខុសច្បាប់មិនយើងមិនគោរពតាមច្បាប់រដ្ឋធម្មនុញ្ញយើងមិនគោរពតាមរបបប្រជាធិបតេយ្យយើងសម្រេចចិត្តខ្លួនឯងអាហ្នឹងហើយជាជនក្បត់ជាតិវាមិនដែលណាទៅបោះបង្គោលព្រំដែនដោដោះដោដីទេបងប្អូនបាទយួនមកចូលមកដីខ្មែរដេញវាទៅវិញទៅអាហ្នឹងយើងត្រូវយកបង្គោលតាមព្រំដែនចាស់អាយើងដោះដោដីហ្នឹងហើយវាទាំងធ្វើក្បត់ជាតិបើដាក់ដោះដោដីវាចំណេញមិនទេដោះដោដីឬមានតែខាតចំនួនបោះបង្គោលព្រំដែនហ្នឹងឃើញទេបងប្អូនប្រជាជនខ្មែរយើងតាមព្រំបន្ទល់ព្រំដែនអ្នកណាក៏ស្រែកតែបាត់បង់ទឹកដីបាត់បង់ទឹកដីបាត់បង់ដីស្រែចម្ការសពបែបយ៉ាងគ្មានអ្នកណាឈឺឆ្អែលពីបញ្ហាហ្នឹងទេបាទបងប្អូនឥឡូវនិយាយបងប្អូនសម្ដេចដាលេយកជួមមកហើយបាទជឿសួរបងជឿសួរមិនសាច់ហ្នឹងឯងនេះជាវីដេអូចាស់ដាលេបើយើងមករំលឹកហ៊ុនសែនសាថ្មីវិញនិយាយរឿងបញ្ហាព្រំដែនឥឡូវជិះស្ដាប់បន្តទៀតវិញនេះខ្ញុំបានទៅនិយាយនៅក្នុងសភាអស់ជាង5ម៉ោងយើងចុះហត្ថលេខាត្រឹមត្រូវតាអត់យល់សោះហើយបាត់អត់ចឹងនិយាយអ្ហែងហ្នឹងតែយោហេតុទីព្រំដែនមានបន្តទុកពីអាណានិគមយើងបាទអរគុណចុះដាក់ដាក់ព្រំដែនមិនតែប្រែតែមានចែងក្នុងរដ្ឋធម្មនុញ្ញសម្រាប់ប៉ុន្តែតើយើងមានបកលព្រំដែនហើយនៅវាអត់មានបកលព្រំដែននៅក្នុងវត្តមនុស្សនៅក្នុងវត្តមនុស្សតើយើងមានបកលព្រំដែនមួយចំនួនតែបន្តទុកដោយអាណានិគមនិយមបារាំងទាំងជាមួយវៀតណាមទាំងជាមួយថៃទាំងជាមួយឡាវដូច្នេះយើងចង់ឲ្យមានបកលព្រំដែនជាលក្ខមួយប៉ុន្តែនៅពេលដែលយើងទៅបោះបកលព្រំដែន
យើងបានឃើញភូមិវៀតណាមមួយចំនួននៅក្នុងទឹកដីរបស់កម្ពុជាភូមិរបស់កម្ពុជាមួយចំនួននៅក្នុងទឹកដីរបស់វៀតណាមតែនឹងពិតទេតាលេតាភូមិភូមិរបស់យួនមកលើទឹកដីខ្មែរអានឹងវារឿងពិតប៉ុន្តែភូមិខ្មែរទៅលើទឹកដីយួនអានឹងលើជាមិនពិតទេបាទជាពិតទេវាជាសម្ដីដែលហ៊ុនសែននិយាយដោះសារបាទដោះសារដើម្បីបិទបាំងសង្វើក្បត់ជាតិរបស់ខ្លួនក្នុងការចង់កាត់ភូមិខ្មែរទៅចូលទៅក្នុងទឹកដីយួនណាបងបាទអានឹងគឺជាសម្ដីដែលហ៊ុនសែននិយាយហើយយើងធ្លាប់ឮហ៊ុនសែននិយាយថាមានអីគេមានជំរឿសទៅកាត់ភូមិដោះដូរភូមិដោះដូរដីខ្មែរជាមួយយួនអីហ្នឹងបាទហ្នឹងគឺជាទង្វើក្បត់ជាតិហ្នឹងបាទហ្នឹងណាទង្វើហ្នឹងទង្វើក្បត់ជាតិណាបាទអញ្ចឹងបងថាខំពយល់5ម៉ោងខំអីហ្នឹងគឺអត់បានការអត់ប្រយោជន៍អីទេវាគឺថាហ៊ុនសែនគឺចរិតកលាសារបស់ហ៊ុនសែននៅពេលដែលហ៊ុនសែនខំចំណាយពេលដល់ទៅ5ម៉ោងដើម្បីពយល់ទីបំផុតអ្នកណាដែលចំណេញនៅពេលដែលហ៊ុនសែនពយល់5ម៉ោងហើយគឺអ្នកដែលខាតបងគឺខ្មែរអ្នកដែលចំណេញគឺយួនបន្ទាប់ពីហ៊ុនសែនខំប្រុសម្នាក់ឯង5ម៉ោងនៅក្នុងរដ្ឋសភាថ្ងៃបន្ទាប់មកគឺខ្មែរបាត់បង់កោះត្រល់មួយទាំងមូលឥឡូវថ្មីថ្មីនេះហ៊ុនសែនចេញមកបកស្រាយម្នាក់ឯង2ម៉ោងម្នាក់ឯងទៀតតែអាហ្នឹងវាជាទង្វើដូចត្រឡប់ដែលហ៊ុនសែនធ្វើទេបាទខំប្រឹងបកស្រាយទៀតហើយបានប្រហែលថ្ងៃគឺខ្មែរបានបាត់បង់ដីថែមទៀតបាទអាហ្នឹងឯងតែជាត្រឡប់ដែលហ៊ុនសែនធ្វើការយើងអាចមើលដឹងបាទអាហ្នឹងបានថាយើងវាហួសចិត្តតែយើងមានហ៊ុនសែនមេដឹកនាំចេញមកនិយាយបែបនេះហើយអត់មានការទទួលខុសត្រូវចំពោះមរណភាពទឹកដីរបស់ខ្លួនហើយមិនចាំបាច់ធ្វើអីទេបងប្រើគោរពទៅតាមរដ្ឋធម្មនុញ្ញរបស់ខ្មែរហ្នឹងគឺខ្មែរមានបាត់ដីប៉ុន្តែហ៊ុនសែនអត់បានគោរពតាមរដ្ឋធម្មនុញ្ញរបស់ខ្មែរត្រង់ចំណុចនេះហើយដែលយើងមើលឃើញច្បាស់ថាហ៊ុនសែនគឺជាគ្រោះមហន្តរាយសម្រាប់ជាតិបន្តដឹកនាំរកូនរបស់ខ្លួនគឺគ្រោះកាន់តែខ្លាំងថែមទៀតបាទប្រទេសគេបើសម្រាប់ការអស់ចឹងគេសួរប្រជាពលរដ្ឋប៉ុន្តែហ៊ុនសែនដែលសួរប្រជាពលរដ្ឋពីកាលហ៊ុនសែនអត់ដែលសួរទេបើសិនសួរប្រជាពលរដ្ឋប្រជាពលរដ្ឋមិនព្រមទេអារឿងបញ្ហាដោះដូរដីហ្នឹងហើយហេតុអីយើងមិនពុះឈឿលតាមមង្គលព្រំដែនហ្នឹងទោះបីមានបកគោលបារាំងហ៊ុនសែននិយាយថាមានបកគោលបារាំងហើយថាបកគោលនៅតែមាត់ចាបកគោលនឹងទៅដើរទៅណាហើយអត់ឲ្យបញ្ជាឲ្យគេមើលបើសិនជាការបោះមង្គលព្រំដែននេះខ្ញុំជឿថាឥឡូវយើងស្រុះស្រួលគ្នាជាមួយខ្មែរទូទាំងប្រទេសយើងមានបកប្រឆាំងអីសួរគ្នាថាយើងដោះដូរនេះខាតប៉ុណ្ណេះឥឡូវយើងថាដោះដូរចុះខែយួនចូលមកដីខ្មែរប៉ុណ្ណេះហើយយើងយកដីយួននឹងប៉ុណ្ណឹងថែមដូចគ្នាអានោះយើងជឿថាយើងដោះដូរចឹងវាមិនខាតទេប៉ុន្តែអាការដោះដូរដីហ្នឹងអាដីដែលចូលដីយួននៅកន្លែងណាវាអត់ឃើញតែហ៊ុនសែនដែរបានបញ្ជាក់ទេអាកន្លែងដីដែលដោះដូរដីជាមួយយួនហ្នឹងហ៊ុនសែននិយាយមិញហ្នឹងគឺភូមិខ្លះចូលដីខ្មែរភូមិខ្លះដីខ្មែរចូលយួនអាកន្លែងហ្នឹងអាកន្លែងដោះដូរដីអាកន្លែងហ្នឹងតើវាបានឃើញចំដីកន្លែងណាបងប្អូននៅស្រុកខ្មែរបានជួយប្រាប់ផងណាដីកន្លែងណាដែលដោះដូរឲ្យចូលដីយួនពីមុនដីយួនឥឡូវខ្លះយកដីខ្មែរវាមានទេដូចជាលោកអ៊ំសាអានបានបកស្រាយវាអត់មានទេវាមានតែយកដីខ្មែរដោះដូរជាមួយដីខ្មែរវាអត់មានដោះដូរជាមួយដីយួនបានទេបាទឥឡូវស្ដាប់តិចទៀតបងប្អូនចាំដកចេញកំសត់ទៅវិញប្របោះសំបែកហេតុទៅចេញដល់យើងមិនបានជិះគូណាអបរន្តោបរន្តោជិះគូយើងក៏មិនដឹងព្រះមហាក្សត្រខ្មែរប្រងគ្មានទោះបីទេ
ព្រោះព្រះមហាក្សត្រខ្មែរនៅពេលនោះមិនបានទៅគូសគំនិតពុំដែរទេអតីតព្រះមហាក្សត្រខ្មែរពីចំនួនមុនមកអាចបានដឹកទេតាមទៅទៅគូស I'm making airplane look ហើយអាកន្លែងនឹងតលេបើសិនតែប្រាំងគូសឥឡូវយើងមិនទៅសួរប្រាំងវិញខ្លះនេះយើងឆ្លល់ហើយឆ្លល់ហើយហេតុអីបានចាំមានការបោះបង្គោលព្រំដែនសាថ្មីឥឡូវយើងថាបង្គោលព្រំដែនពីមុនវាគេហៅថាបង្គោលព្រំព្រំបន្ទល់ខ្មែរនឹងយួននឹងវាមាន 1,200 គីឡូម៉ែត្រការ៉េហើយបង្គោលព្រំដែនចំនួនប្រាំងនឹងវាមានតែ120ដើមមិនអញ្ចឹងថានឹងឃ្លាតឆ្ងាយពេកយើងពិបាកយើងចង់បោះឲ្យវាញឹកហើយវាញឹកតិចបាទអានឹងហើយយើងមើលផែនទីវាមានអាកៅដាលេខគ្រីតអាលេខយានតការរបស់ផែនទីនេះយើងទៅបោះចំចំកន្លែងនឹងមកវាដកខោអីហើយមើលទៀតខ្មែរមិនទាន់បានឯកភាពគ្នាឯកភាពជាតិសម្រាប់សម្រួលគ្នានៅឡើយទេគឺហ៊ុនសែនបង្ក្រាបគេបង្ក្រាបបណ្ណៈបាប់ចឹងកំក្រាបទាំងស្ដាច់ចិត្តកុំអោយខលខ្វាយរឿងប្រកបព្រំដែនហើយហ៊ុនសែននឹងទៅបោះប្រកបព្រំដែនជាមួយយួននៅកន្លែងនឹងដែលវាខុសដែលគេមិនទទួលស្គាល់នៅពេលណាដែលយើងធ្វើអីម្នាក់ឯងយើងមកអោយគេដឹងណាអណ្ណាគេជឿថាយើងស្មោះត្រង់ដោយព្រោះហ៊ុនសែនមានប្រវត្តិយូនលើកបន្តមកបើយូនលើកបន្តមកមានតែយូនប្រើក្បាលហ៊ុនសែនបញ្ជាហ៊ុនសែនឲ្យបោះទទួលយកនៅផែនទីទទួលយកនៅទឹកដីដែលយើងគូឲ្យអាកន្លែងហ្នឹងហើយបានថាហ៊ុនសែនជាក្បត់ជាតិដែលយើងមិនទូស្គាល់ការបោះបង្គោលព្រំដែននឹងដោយវាអត់មានតលរយៈភាពអញ្ចឹងទេបាទគេស្រែកនិយាយគេធ្វើហាក់បីដូចជាគេនឹងខឹងសម្បាគេសិតថាអីអាប្រឡាំងជាអ្នកកាត់ដីគេប្រើសិពីអាគេនិយាយធ្វើដូចឯងខឹងណាស់អញ្ចឹងបងបីមានស្ដាប់មិញហើយគេនិយាយមិញណាគេថាផាច់ទីនឹងគឺអាប្រឡាំងកាត់ដីឲ្យអីអាណាទៅចុះបើគេថាអាប្រឡាំងយើងចង់ទៅហៅអាវិញបងខ្ញុំចុះមានអីអាប្រឡាំងយើងហៅបានណាយើងហៅអាកៀងណាបាទអត់ទេខ្ញុំចង់និយាយថាអ្នកនិយាយយើងអាទៅហាមមកយ៉ាចាំបាច់សំដែងធ្វើជាខឹងអីបាទបើសិនជាយើងខឹងទៅនឹងរឿងដែលប្រាំងកាត់ដីកាត់ផែនទីអីហ្នឹងមែនហេតុអីក៏យើងមិនដែរតវ៉ាសោះអញ្ចឹងហេតុអីក៏យើងចាំតែស្លប់គេអញ្ចឹងហេតុអីក៏អ្វីក៏ស្រែកថាតាមនឹងតាមអ្វីនឹងទាំងអស់យើងមិនដែរឃើញហ៊ុនសែនមានម្ដងណាតវ៉ាជាមួយនឹងផែនទីប្រាំងដែលហ៊ុនសែនចោទថាប្រាំងជាអ្នកកាត់ដីជាអ្នកអីធ្វើឲ្យបាត់បង់ទឹកដីយើងដែរឃើញទេអត់ដែរឃើញហ៊ុនសែនស្រែកតវ៉ាទេមិនដែរមិនបាច់ធ្វើជាខឹងវាមានតែហ៊ុនសែនស្របមានតែហ៊ុនសែនរុញថាមហូបនឹងដាក់ទៅឲ្យយួនកាន់តែចិត្តថែមទៅទៀតតាមរយៈគូសព្រំដែនព្រមព្រៀងជាមួយគេគម្រាមខ្មែរណាដែលហ៊ានតតវ៉ាអីនឹងសឹកធ្វើក្តាមមឈូសឲ្យអានឹងពាក្យសម្ដីហ៊ុនសែនផ្ទុយផ្សេងទៅនឹងអ្វីដែលហ៊ុនសែនស្រែកមុននឹងគេធ្វើហាក់បីសម្ដីទៅលើយួនខ្លួនឯងនឹងខឹងនឹងបារាំងកាត់ផែនដីកាត់ផែនទីទៅកាត់ដីខ្មែរទៅឲ្យយួនអញ្ចឹងបាទវិញយកចាំទៅគឺហ៊ុនសែនគិតមិនរួចពីរូបមន្តរបស់គ្រូសនារាកាហ៊ុនសំដីហ៊ុនសែនគឺដឹងថាបោកគឺខកហើយនឹងបោកប៉ុណ្ណឹងឯងបាទខ្ញុំចាប់បានថាម្សិលមិញដោយស៊ីតាឈួនគាត់ពួតអាងថាផែនទីដែលយកតម្កល់ហ្នឹងរត់ឃើញទេចុះឥឡូវហ៊ុនសែនមកនិយាយថាផែនទីតម្កល់នឹងបារាំងហ្នឹងបោះមង្គលប្រកបតាមផែនទីបារាំងចុះផែនទីបារាំងហ្នឹងណាអីមិនបង្ហាញទេខ្ញុំឆ្លល់ណាអផែនទីបារាំងនឹងសង្ស័យជាផែនទីដែលគូសាថ្មីដោយសារយូននេះផែនទីចាស់ហ្នឹងគឺយូនវាយកមកធ្វើសាថ្មីអានេះអីដែលយល់ពីព្រោះខ្ញុំឃើញអាមន្ត្រីព្រំដែនគេម្នាក់គេថាមានផែនទី26ផ្ទាំង
ចំនួនបារាំងនៅការពីចំនួនអាណានិគមបារាំងហ្នឹងប៉ុន្តែខ្ញុំមើលផែនទីហ្នឹងដូចនៅថ្មីជ្រើងបើសិនជាផែនទីហ្នឹងពីចំនួនបារាំងមិនមែនផែនទីទំនើបឬអត់ទេអញ្ចឹងជឿថាផែនទីដែលអស់ចំនួនបារាំងហ្នឹងគឺជាយុគគូថ្មីទេជាផែនទីបោះពុំថ្មីដែលយកមកប្រើប្រាស់អញ្ចឹងអញ្ចឹងបានថាយើងជឿថាបើសិនជាផែនទីនឹងយួនបោះពុំថ្មីគឺយួនវាលួចគូប្រំតែនឹងលួចយកទឹកដីខ្មែរនឹងលួចបាត់ទៅហើយបានមកឲ្យហ៊ុនសែនទទួលស្គាល់ចុះហត្ថលេខាបោះបង្គោលប្រំតែដល់ថ្មីអានេះអ្វីដែលខ្ញុំយល់ឃើញអញ្ចឹងបាទអឺស៊ីទៅជួនកមកទៀតថាចង់ចាញ់ហ៊ុនសែនតតែយើងមានផែនទីបោនមួយលើ 100,000 ដែលច្បាប់ប្រថុំនឹងទទួលស្គាល់បាទដូច្នេះទេគឺម្នាក់ម្នាក់រោគតែត្រូវឬខ្លួនអូទីតជួនអត់បានស្ដាប់ហ៊ុនសែនមិញហ៊ុនសែនថាគេប្រើអាផែនទីបោនមួយលើ 100,000 តម្កល់ទុកនៅអង្គការសហជីវិតហ្នឹងហើយគេយកផែនទីហ្នឹងហើយមកធ្វើជាគោលអបអង្គរប្រដែនហើយមិនយើងថារោមឃើញអញ្ចឹងបានថាផែនទីហ្នឹងខ្ញុំជឿថាជាផែនទីបោះថ្មីដោយសារយួនទេផែនទីចាស់យួនទៅយកតកែប្រែអានេះបើអ្វីដែលខ្ញុំយល់បាទโอเคឥឡូវយើងស្ដាប់ហ៊ុនសែនតិចទៀតបាទក្រតែអកុសលក៏ស្អីនឹងហើយអកុសលស៊ីស្អីនឹងសភាប្រហែលទៅអនុម័តមើលទៅវាស្បាយអាយូខំហើយថាយើងទៅយកជម្រើសបែបណាដើម្បីដោះស្រាយបញ្ហានេះយើងមកស្រាយបញ្ហានេះយើងនៅក្នុងផែនទីគាត់ថាតែយើងនឹងទៅថាតាមទៀតទៀតតែបើយើងនៅក្នុងផែនទីគាត់ថាទៀតហើយយើងប្រាប់ផែនទីនឹងក្រៃបើជាគុំសម្រាប់ហេកទៅនៅក្នុងទឹកដីវាឡើងពណ៌ប្រាំងនេះគុំអឺនេះឲ្យឃើញហ្នឹងអឺសេតជួនហ៊ុនសែននិយាយច្បាស់ហើយអផែនទីដែលហ៊ុនសែនយកមកបោះហ្នឹងគឺផែនទីដែលតម្កល់នៅអង្គការសហជាតិដែលសៀនុយកតម្កល់តាំងពីជំនាន់នឹងជាផែនទីរបស់បារាំងហ្នឹងហើយយើងឲ្យទៅរោគផែនទីខ្នាតបោនរោគ 100,000 មួយទៅទឹកមកណាទៀតបានជាទៅរយណាបានបើសិនជាគេហ៊ុនសែនមានយកមកបោះពុំយកមកបោះឲ្យហ្នឹងអញ្ចឹងបានថាកន្លែងហ្នឹងហើយដែលវាការសង្កាត់រវាងហ៊ុនសែននិងយួនហ្នឹងគឺកន្លែងហ្នឹងយើងអ្នកគេហៅបណ្ឌិតសភារបស់ហ៊ុនសែនហ្នឹងគេថារោគផែនទីនឹងឃើញហើយប៉ុន្តែហ៊ុនសែននិយាយថាផែនទីគេយកផែនទីហ្នឹងតើមកបោះហ្នឹងមិនថារោគឃើញបាទតើយើងគួរយកចម្រើនបែបណាមានលើចម្រើនទី1កាត់ភូមិហ្នឹងកាត់ភូមិបងឯងទៅវិញទៅឲ្យកោមការទុកកងរបស់វៀតណាមដោយរក្សាទុកនៅខ្សែព្រំដែនតរ៉េប៉ុន្តែត្រូវកាត់ភូមិនឹងទៅឲ្យវៀតណាមទុកកងបែរជាភូមិរបស់ប្រធានទៅវាសក្តិអានជាជាបើទីមួយអឺខ្ញុំថាភូមិហេចម្រិននឹងបើសិនជាជាភូមិហេចម្រិននឹងលើទឹកដីយួនមែនណាខ្ញុំថាយួនវារុញច្រានចេញមកវិញវាមិនអោយយួនវាមិនអោយកាត់លើនៅទឹកដីវាទេបាទអានេះអ្វីខ្ញុំយល់ចឹងបើសិនជាភូមិហ្នឹងជាភូមិរបស់យួនមែនណាគឺយួនវាមិនសុខចិត្តអោយយើងយក
យកភូមិវាទេប៉ុន្តែអានេះដូចលោកអ៊ុំសាននិយាយអញ្ចឹងគឺយកដីខ្មែរទៅដីខ្មែរបាទព្រោះអាដីខ្មែរមួយចំនួនដែលយួនវាលុកលុយចូលយកបានឆ្នាំ79ហ្នឹងបងប្អូនឆ្នាំ79ហ្នឹងគឺយួននៅពេលដែលយួនគ្រប់គ្រងខ្មែរបានវាវាយបានខ្មែរក្រហមគឺយួនវាបោះបង្គោលព្រំដែនបាទបោះបង្គោលព្រំដែនថ្មីកន្លែងហ្នឹងបាទឥឡូវសួរបងប្អូនដែលចំនួនឆ្នាំ79ហ្នឹងដឹងថាព្រំដែនខ្មែរយួននឹងយួនបោះបង្គោលព្រំដែននេះចំនួន79ឥឡូវសួរអ្នកដេកបាទខ្ញុំចង់ឆ្លើយជាមួយនឹងសេចក្តីឈួនតិចដែលថានៅតែទៀមទីពីរឿងផែនទីបាទនៅតែតប៉ែតពីរឿងថារកឃើញផែនទីដើមមិនឃើញខ្ញុំចង់ប្រាប់សេចក្តីឈួនថាខ្មែរយើងបានផែនទីមកពីណាវោះមកពីណាក្នុងរយៈពេលប្រមាណចំនួនមកនេះតាំងពីសម័យស្ដេចសេនុសម័យរណុលសម័យខ្មែរក្រហមសម័យរដ្ឋកម្ពុជាក៏យើងអត់ដឹងថាពេលហ្នឹងវាយ៉ាងម៉េចទេប៉ុន្តែពួកហ្នឹងក៏វាអត់មានសិទ្ធិនៅក្នុងការទៅកកើកកាយផែនទីនៅក្នុងអង្គការសហប្រជាជាតិដែរដោយសារតែសម័យរដ្ឋកម្ពុជាគឺរបបហ្នឹងមិនត្រូវបានទទួលស្គាល់ដោយអន្តរជាតិទេបាទគ្មានប្រទេសណាទទួលស្គាល់របបហ៊ុនសែនរបបរដ្ឋកម្ពុជាហ្នឹងគឺជារបបស្របច្បាប់ទេហេតុហ្នឹងហើយបានជាយួនវាមិនអាចធ្វើអ្វីបានទាំងអស់នៅក្នុងសម័យរដ្ឋកម្ពុជាហើយវាត្រូវការចាំភាពចាំបាច់បំផុតគឺភាពស្របច្បាប់នៃរបបដឹកនាំដោយអាយ៉ងរបស់វានឹងស្ថិតនៅក្នុងស្ថាប័នអន្តរជាតិទើបវាអាចធ្វើអ្វីៗបានស្របច្បាប់អន្តរជាតិអញ្ចឹងហើយបានជាវាត្រូវតែសម្របខ្លួនអោនក្បាលមកធ្វើកិច្ចព្រមព្រៀងទីក្រុងប៉ារីសជាមួយនឹងភាគីខ្មែរដទៃទៀតទើបវាទទួលបានការទទួលស្គាល់ពីអន្តរជាតិក៏ប៉ុន្តែពេលនោះខ្មែរក៏មិនបានបោះឆ្នោតប្រគល់សិទ្ធិទៅឲ្យពួកវាដឹកនាំប្រទេសដែរគឺប្រគល់ទៅឲ្យគណៈបកហ៊ុនពេជ្រក៏ប៉ុន្តែដោយសារតែមេដឹកនាំពួកស្ដេចចៅម្សៀតបាទរណរិទ្ធក៏បានធ្វើឲ្យខ្មែរយើងបាត់បង់ឱកាសក្នុងការដឹកនាំប្រទេសក្នុងការគ្រប់គ្រងប្រទេសយើងសារឡើងវិញហើយស្ថិតទៅក្នុងកណ្ដាប់ដៃអាយ៉ងយួនដែលលើកនេះវាធ្វើស្ថិតក្នុងរូបភាពស្របច្បាប់ហើយខ្ញុំចង់បញ្ជាក់ថាពេលហ្នឹងគឺយើងមិនដឹងថាផែនទីខ្មែរយើងហ្នឹងត្រូវបានភាគីដឹកនាំគ្រប់គ្រងប្រទេសខ្មែរហ្នឹងធ្វើបញ្ហាអ្វីបែបកើតឡើងនេះទើបធ្វើឲ្យគេយល់លេសថាខ្មែរយើងរកផែនទីដើមនៅអង្គការតំកល់ទុកនៅអង្គការសហប្រជាជាតិអត់ឃើញបាទអរិយជាចំណុចដែលយើងសង្ស័យប៉ុន្តែបើសិនជាក្នុងករណីដែលយើងរកផែនទីដើមមិនឃើញតើវាសំអាងអីហ៊ានទៅគូផែនទីថ្មីដែលធ្វើឲ្យខ្មែរខាតបាត់បង់ទឹកដីវាមានតែវាមានកម្រិតក្បត់ជាតិមិនចឹងបងមិនសាច់ក្នុងករណីដែលយើងរកផែនទីដើមមិនឃើញយើងបន្តរក្សាទុកឯកសាររក្សាទុកបង្គោលព្រំដែនខ្សែបន្ទាត់ព្រំដែនឲ្យនៅស្ថានភាពដដែលលុះត្រាតែយើងរកព្រមរកផែនទីដើមនឹងឲ្យឃើញសិនទើបយើងបន្តធ្វើការគូសព្រំដែនតទៅទៀតបើសិនជាការគូសព្រំដែននឹងធ្វើឲ្យខ្មែរខាតបង់ដាច់ខាតយកអត់ធ្វើទេលើកលែងតែករណីហ្នឹងគូសទៅគឺខ្មែរចរិញបានទឹកដីពីគេប៉ុន្តែអានឹងកុំសម័យបាទកុំសម័យអត់សោះបើសិនជាគូសទៅខ្មែរចរិញទឹកដីពីគេអានឹងគឺយើងថាអត់មានផែនទីក៏គូសតែគូសផែនទីប្រាប់ផែនទីថ្មីក៏បានដែរពីព្រោះធ្វើហ្នឹងគឺខ្មែរចរិញដីប៉ុន្តែបើផែនទីដើមរកមិនឃើញហើយគូសថ្មីទៅខ្មែរបាត់បង់ទឹកដីកំបាច់បកាច់ខំប្រឹងគូសអីណាមិនខ្លាចខ្លាចខ្លួនវាងាប់ទៅមិនបានគូសអីហ៎អ្នកណាក៏ងាប់ដែរមនុស្សណាក៏ងាប់ដែររស់មិនអមតៈទេប៉ុន្តែដីខ្មែរដីខ្មែរគឺត្រូវតែជាអមតៈដីខ្មែរអត់មានកើតអត់មានកើតអត់មានដោះថ្មីទេណាស៊ីតែជួនខ្ញុំចង់ប្រាប់អញ្ចឹងបាទអញ្ចឹងហ្នឹងបានថាឲ្យច្បាស់អំពីសង្វើទាំងអស់ហ្នឹងបាទហើយចេះតែ
ទីទីរផែនទីដើមរផែនទីដើមចង់បានលេងបង្ហោះនេះគឺជាកតបកិច្ចគឺជាភារកិច្ចរបស់មេដឹកនាំខ្មែររបស់រដ្ឋាភិបាលខ្មែរដែលក្នុងធ្វើការស្រាវជ្រាវរកផែនទីដើមដែលតំកល់ទុកនៅអង្គការជាតិនេះវាមានរឿងអាកំបាំងមែនតើបាទរឿងនេះគឺមានអាកំបាំងខ្លាំងមែនតើថាហេតុអ្វីបានជាផែនទីដែលតំកល់ទុកនៅក្នុងអង្គការជាតិបែរជារកមិនឃើញគណៈពេលដែលយើងដឹងថាភាគីដែលអាចដកយកផែនទីនឹងចុះឡើងបានគឺមានតែខ្មែរហើយនឹងអង្គការសហជីវជាតិទេបាទគ្មានអ្នកណាអាចទៅចូលដោះផែនទីដកផែនទីនៅក្នុងអង្គការសហជីវជាតិបានទេអញ្ចឹងហើយត្រង់ចំណុចហ្នឹងហើយយើងឃើញថាហ៊ុនសែនបានរៀបចំជាច្រើនណាជំនាន់នោះគឺសម្ដេចសេនុក៏បានបង្កើតគេហៅគណៈកម្មការកិច្ចការព្រំដែនមួយដែរតែត្រូវក្រោយមកត្រូវបានហ៊ុនសែនរំលាយចោលហើយហ៊ុនសែនបង្កើតតែងតាំងគណៈកម្មការកិច្ចការព្រំដែនខ្លួនឯងថ្មីមួយហ៊ុនសែនរំលាយគណៈកម្មការកិច្ចការព្រំដែនដែលដឹកនាំដោយសេនុហ្នឹងគឺហ៊ុនសែនរំលាយចោលហើយហ៊ុនសែនបង្កើតគណៈកម្មការកិច្ចការព្រំដែនថ្មីដែលយើងសង្ស័យថាក្រុមហ្នឹងឯងដែលជាអ្នកចូលទៅក្នុងអង្គការសហជីវជាតិហើយធ្វើឲ្យខ្មែរបាត់បង់ផែនទីបាទហ្នឹងឯងបាទនឹងអឺអ្វីដែលអ្នកអានសំមិនមកស៊ីតាឈួនបងអ្វីដែលស៊ីតាឈួនគាត់អឺនៅតែសួរខាងគង់រេណូសំទុះបាទអឺសួរតាលីងលីងនឹងខ្ញុំឆ្ងល់ថាផែនទីប្រភពលោកគេមួយតមូលគេមិនដាក់នៅក្នុងលីងនឹងឲ្យយើងអាចអ្នកណាក៏អាចចូលបានដែរអានេះអ្វីដែលខ្ញុំដឹងហើយឲ្យពួកយើងទៅរកលីងណាស៊ីតាឈួនមិនព្រមស្ដាប់សម្ដីហ៊ុនសែននិយាយទេហ៊ុនសែនថាបោះបង្គោលព្រំដែនតាមផែនទីដែលតំកល់នៅអង្គការសហជីវិតដែលសេអនុយុតំកល់អង្គការសហជីវិតហើយចឹងមានន័យថាផែនទីនឹងវាពិតហើយផែនទីនឹងមានហើយបើស៊ីតជួនចង់រកផែនទីនឹងតទៅសួរហ៊ុនសែនបាទហ៊ុនសែនមានដល់នឹងអានឹងបាត់ត្រឹមទៅប៉ុន្តែអ្វីដែលយើងយល់គឺផែនទីដែលខ្ញុំឃើញនឹងដែលពួកបណ្ឌិតរបស់ហ៊ុនសែននឹងគណៈកម្មការព្រំដែនហ៊ុនសែននឹងយកមកបង្ហាញនៅក្នុងកញ្ចក់ទូរទស្សន៍នឹងយើងមើលផែនទីនឹងគឺផែនទីបោនខ្នាតមួយលើ 100,000 មែនប៉ុន្តែវាតម្រងថ្មីតាលេវាតម្រងថ្មីមិនមែនជាផែនទីចំនួនបលាំងទេវាមិនមែនជាផែនទីចំនួនគូចំនួននៅឆ្នាំ1800ដែលគូដោយដៃទេអានេះគឺជាផែនទីថ្មីដូចផែនទីបោះពុំសាថ្មីអញ្ចឹងអញ្ចឹងបានថាអ្វីដែលយើងយល់នឹងគឺផែនទីចាស់ដែលយើងយកតម្កល់នឹងទៅយួនវាយកមកចម្លងសាជាថ្មីហើយបានមកបោះបង្គោលព្រំដែននឹងវាប្រាប់ឲ្យហ៊ុនសែនសញ្ញាទូស្គាល់ថានេះហើយជាផែនទីដែលតំកល់នៅអង្គការសហជីវជាតិគឺជាផែនទី1លើ 100,000 ប៉ុន្តែយួនវាកែប្រែវាចម្លងរួចហើយបើយួនវាមិនចម្លងទេបងយួនវាគូសថ្មីវាគូសថ្មីហ្នឹងអាគូសថ្មីហ្នឹងគូសថ្មីយើងចម្លងនឹងវាចម្លងវាគូសខ្សែផ្ទាត់ព្រំដែនថ្មីឲ្យយើងទទួលស្គាល់ចុះហត្ថលេខឲ្យហ៊ុនសែនចុះហត្ថលេខទទួលស្គាល់ហ្នឹងហើយបានចាប់ដាក់បោះបង្គោលព្រំដែនតាមកំណុះថ្មីហ្នឹងអក្លៃនឹងត្រូវជុលឡាស៊ីតឈួនមិនទៅសួរដំណើរនៅរឿងលីងរឿងប្រូឃើញបើចង់ឃើញទៅសួរហ៊ុនសែនបាទសួរហ៊ុនសែនព្រោះហ៊ុនសែនគេថាគេបោះតាមបង្គោលតាមផែនទីដែលតំកល់នៅអង្គការសាធារណជាតិគឺផែនទីបោនខ្នាត1លើ 100,000 បាទអឺបងមិនសាច់ខ្ញុំតាមមើលទៅស៊ីតឈួននឹងដូចគាត់កុហកយើងថាគាត់នឹងជាអ្នកមានចំណេះដឹងខាងបច្ចេកទេសកុំព្យូទ័រខាងសូហ្វវែរសូហ្វបួយអីណាណាប៉ុន្តែគាត់ចេះតែស្រែកទៀមទារលីងរលួយហ្នឹងខ្ញុំមិនដឹងថាគាត់ចង់និយាយសម្ដៅទៅលើអីតើប្រទេសណាដែលគេដាក់ផែនទីដែលគេតម្កល់ទុកនៅអង្គការសហជីវជាតិហ្នឹងគេបង្កើតជាលីងសម្រាប់ឲ្យចូលទៅមើលខ្ញុំមិនដឹងទេបាទអាហ្នឹងគេមើលគាត់មានលីងរបស់ប្រទេសផ្សេងអីប្រទេសផ្សេងណាខ្ញុំមិនដឹងប៉ុន្តែខ្ញុំគិតថាអាផែនទីដែលតម្កល់ទុកហ្នឹងគឺវាមានតែភាគីភាគីដែលគេជាម្ចាស់ប្រទេសនេះដែលតម្កល់ទុកផែនទីទាំងអស់ហ្នឹងហើយសម្រាប់
អ្វីអ្វីទាំងអស់គេធ្វើបានបង្ហាញផែនទីជាឯកច្ឆន្ទគេ copy យកមកប្រើប្រាស់ជាផ្លូវការនៅក្នុងផែនទីរបស់ប្រទេសគេនីមួយៗអញ្ចឹងណាបងអាហ្នឹងគឺខ្ញុំជឿថាវាមានទាំងអស់នៅក្នុង Google នៅក្នុងអីគ្រប់ប្រព័ន្ធទាំងអស់គ្រប់បណ្ដាញទាំងអស់គ្រប់ website ទាំងអស់គឺមានណាប៉ុន្តែដោយឡែកគឺខ្មែរយើងវាអត់មានបាទយើងចង់បញ្ជាក់ចង់ចំណុចហ្នឹងហើយយើងជជែកយើងតវ៉ាគ្នាភាគីហ៊ុនសែនបានដោះសារឆ្លើយថារកផែនទីដើមមិនឃើញអីជាដើមហ្នឹងប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងបាទរកផែនទីមិនដើមមិនឃើញទេហើយខ្មែរគូសទៅខាតទឹកដីគឺដាច់ខាតអត់គូសទេអត់ធ្វើទេខ្ញុំចង់បញ្ជាក់ប្រាប់ថាអញ្ចឹងខ្ញុំបើខ្ញុំជាមេដឹកនាំបើខ្ញុំជាអ្នកដឹកនាំប្រទេសហ่ะបើសិនជាខ្ញុំរកផែនទីនៅអង្គការសហជីពមិនឃើញហើយគូសផែនទីថ្មីទៅធ្វើឲ្យយើងបាត់បង់ទឹកដីខ្ញុំដាច់ខាតអត់គូសផែនទីថ្មីជាដាច់ខាតខ្ញុំសុខចិត្តបន្តឬនឹងទុកឲ្យអ្នកដតីអ្នកចំនួនក្រោយបន្តពីខ្ញុំធ្វើកិច្ចការពីខ្ញុំនឹងឲ្យគាត់ស្រាវជ្រាវរកផែនទីដើមនោះឲ្យឃើញពីព្រោះក្នុងកលក្ខណៈនេះបើសិនជាខ្ញុំគូសទាំងគ្មានផែនទីដើមធ្វើឲ្យយើងបាត់បង់ទឹកដីពីផែនទីដើមគឺដាច់ខាតគឺខ្ញុំអត់ធ្វើជាដាច់ខាតព្រោះខ្ញុំមិនមែនជាមេដឹកនាំដែលមានគំនិតក្បត់ជាតិទេដែលមានគំនិតធ្វើឲ្យខ្មែរបាត់បង់ទឹកដីទេក្នុងនាមខ្ញុំជា